ាទឈ្មោះលេងតិតមានអាយុ35ឆ្នាំសពថ្ងៃហើយខ្ញុំបាទបម្រើការងារនៅក្រុមហ៊ុនឯកជនមួយកន្លែងគឺក្រុមហ៊ុនទេសចរឈ្មោះ About Asia Travel ជ្រើសរើសយកជំនាញនេះគឺដោយសារតែខ្ញុំពេញចិត្តពីក្មេងមកគឺខ្ញុំស្រឡាញ់វិស័យទេសចរហ្នឹងដូច្នេះគឺខ្ញុំខិតខំប្រឹងប្រែងរៀនណាថានៅសាកលវិទ្យាល័យមិនថានៅអនុវិទ្យាល័យគឺខ្ញុំខិតខំប្រឹងប្រែងតាំងពីភាសានិយាយរួមខ្ញុំចូលចិត្តការងារហ្នឹងគឺដោយសារដែលចង់ជួបជាមួយនឹងមនុស្សជុំវិញពិភពលោកដូច្នេះខ្ញុំក៏ជ្រើសរើសយកការងារហ្នឹងមកដោយសារអីគឺនៅក្នុងវិស័យទេសចរពេលដែលយើងធ្វើការគឺយើងជួបជាមួយនឹងភ្ញៀវគ្រប់ស្រទាប់គ្រប់សញ្ជាតិទាំងអស់នៅសាកលវិទ្យាល័យគឺខ្ញុំរៀនរយៈពេល4ឆ្នាំគឺក្នុងឆ្នាំ2004ដល់ឆ្នាំ2008គឺជំនាញគ្រប់គ្រងសន្តាគារនិងទេសចរបន្ទាប់មកឆ្នាំ2008ខ្ញុំក៏បានបញ្ចប់ការសិក្សាបស្នាក់ថ្នាក់បញ្ញាបត្រជំនាញនេះគឺខ្ញុំសិក្សារយៈពេល4ឆ្នាំសិក្សាជាលក្ខណៈបញ្ញាបត្រប៉ុន្តែទន្ទឹមនៅយើងសិក្សាជាមួយនឹងបញ្ញាបត្រហ្នឹងគឺយើងរៀនភាសាមួយទៀតគឺភាសាអង់គ្លេសដោយសារខ្ញុំជ្រើសរើសការងារដូចជាធ្វើការជាមួយនឹងកាងពួក Western ពួកអីចឹងទៅគឺខ្ញុំពង្រឹងភាសារបស់ខ្ញុំគឺពង្រឹងមែនទែនថ្ងៃខ្លះខ្ញុំរៀនដល់មួយថ្ងៃអង់គ្លេសដល់ទៅ7ទៅ8ម៉ោងក្នុងវិស័យទេសចរវាមានបែងចែកជាច្រើនផ្នែកក៏ប៉ុន្តែដោយសារខ្ញុំសពថ្ងៃខ្ញុំកាន់ជាប្រធានសាខាអញ្ចឹងគឺខ្ញុំកាន់ទាំងអស់កាន់ទាំងអស់អញ្ចឹងមិនថាកក់អូតែកក់ឡានកក់ guide quotation សម្រាប់ package tour អាហ្នឹងគឺខ្ញុំត្រូវកាន់ទាំងអស់បើសិនជាថា department ណាមួយដែលត្រូវការជំនួយពីខ្ញុំខ្ញុំត្រូវធ្វើហ្នឹងអញ្ចឹងការងាររបស់ខ្ញុំសប្តាហ៍ថ្ងៃគឺលក្ខណៈថាមិនមែនថាអីឯងមិនច្អាប់ប៉ុន្តែមិនច្អាប់ហ្នឹងគឺយើងចេះទាំងអស់មិនមែនយើងលុំលុំឯងបើសិនជាអញ្ចឹងយើងពិបាកគឺទី1បើសិនជាអ្នកណាមួយអាប់សងនៅក្នុងក្រុមការងាររបស់យើងពិបាកមួយអញ្ចឹងគឺទាមទារឲ្យខ្ញុំត្រូវចេះគ្រប់ផ្នែកហ្មងសម្បីតា accounting ក៏ខ្ញុំត្រូវ role ជា accountant ដែរសប្តាហ៍ថ្ងៃច្បាប់ការងារគឺធ្វើការ8ម៉ោងខ្ញុំពីចេញខ្ញុំចូលម៉ោង8គឺចេញម៉ោង5កន្លះល្ងាចអញ្ចឹងខ្ញុំ break មកម៉ោងកន្លះពេលថ្ងៃក៏ប៉ុន្តែយើងមិនប្រកាសថាយើងធ្វើការ8ម៉ោងដឹងស្រាប់ហើយក្នុងវិស័យទេសចរពេលខ្លះភ្ញៀវគាត់មានបញ្ហាយើងត្រូវធ្វើការឲ្យវា over time ហើយច្បាប់ការងាររបស់យើងគឺមួយសប្តាហ៍យើងធ្វើការ5ថ្ងៃកន្លះក៏ប៉ុន្តែពេលខ្លះក៏យើងអាចធ្វើការ over ទៅដល់មួយអាទិត្យពេញដែរដោយសារតម្រូវការការងារជាមួយទេសចរយើងមិនអាចថា keep ទុកបានទេភ្ញៀវក៏ពងតែមានបញ្ហាយើងមិនអាចថាម៉ោងខ្ញុំ break អីខ្ញុំមិនអាច break បានទេគឺពេលខ្លះដាច់បាយដាច់ទឹកដូចគ្នាប៉ុន្តែខ្ញុំនៅតែសប្បាយចិត្តធ្វើនៅការងារហ្នឹងអ្វីដែលជាចំណងចំណូលចិត្តឬក៏អ្វីដែលខ្ញុំចូលចិត្តហ្នឹងគឺជួបមនុស្សគ្រប់មជ្ឈដ្ឋាននៅខាងប៉ែកអឺរ៉ុបមិនថានៅខាងប៉ែកណាប៉ែកណាយើងជួបគ្រប់ស្រទាប់គ្រប់បែបផែនមនុស្សទាំងអ្នកមានទាំងអ្នកក្ររបៀបរស់នៅរបស់គេមិនរបៀបការនិយាយស្ដីឬក៏អីបបអាយបតរបស់ពួកនឹងមិនយើងដឹងជាឧបសគ្គឬក៏យើងទៅគិតថាអ្វីដែលខ្ញុំមិនចូលចិត្តពេលខ្លះវាយើងត្រូវធ្វើការសឹងតែ24ម៉ោងដែលយើងដឹងឲ្យល្វែងម៉ោងវាខុសគ្នាខាងគេថ្ងៃខាងយើងយប់អញ្ចឹងពេលខ្លះការងារអឺចិនខ្លាំងបំផុតគឺយើងត្រូវតែហ្វូនគឺត្រូវតែ24ម៉ោងអនឡាញហើយអញ្ចឹងគឺគេតែមកស្មានណាគឺត្រូវនិយាយស្មានមិនថាវិស័យទេសចរឬវិស័យណាបើសិនជាយើងការសិក្សារៀនសូត្រឲ្យបានច្បាស់លាស់ខ្ញុំគិតថាมันជាការពិបាកប្រមាណទេថាយើងធ្វើអីមួយគឺធ្វើច្បាស់បើយើងទេសចរយើងប្រកាសចារៀនទេសចរអញ្ចឹងខ្ញុំគិតថាវាមិនពិបាកបើសិនជាយើងចេះឲ្យច្បាស់បងប្អូនឬក៏អ្នកដែលចង់សិក្សាទៅលើវិស័យទេសចរទី1គឺអ្នកត្រូវខិតខំរៀនសូត្រទី2គឺពង្រឹងលើភាសាភាសាមិនថាភាសាអង់គ្លេសមិនថាភាសាចិនមិនថាភាសាបារាំងនិយាយរួមភាសាទី2ឲ្យយើងធ្វើម៉េចឲ្យច្បាស់ភាសាណាមួយគឺយើងអាច
ឈានចូលប្រឡូកនៅក្នុងវិស័យទេសចរបានងាយស្រួល។